ញោមស្រីម្នាក់នោះគឺថាប្តីគាត់ធ្វើបាបពេកអត់មើលអត់ថែមានស្រីមានញីដើរចោលគាត់កូន2កូន3ចឹងគាត់ដូចថាតុកសិចបាក់ចិត្តសម្រាប់ចិត្តថាសម្រាប់ខ្លួនហើយឲ្យវាផុតពីទុកកង្វល់មូម៉ៅនឹងទៅបើគាត់ជួនឯងមុននឹងសម្រាប់នឹងគាត់មានទាំងខ្សែចងកគាត់មានទាំងថ្នាំលេបសម្រាប់ខ្លួនណាំពុលដល់ដល់ពេលរៀបចំចងកហ្នឹងក៏គាត់ឃើញលោកឡាយធរដល់ហើយចំនឹងធរដែលនិយាយពីរឿងអាមូលហេតុនាំឲ្យកើតទុកហ្នឹងដូចថាចង់ឲ្យស្អីស្អីបានដូចយើងគិតណាចង់ឲ្យគេនឹងធ្វើត្រូវចិត្តយើងរហូតចង់ឲ្យរឿងហ្នឹងទៅអញ្ចឹងអាសេចក្តីប្រាថ្នាហ្នឹងដល់ពេលវាមិនបានវាកើតទុកខ្លាំងដល់ពេលបើសេចក្តីប្រាថ្នាហ្នឹងវាធំមិនបានទៅកើតទុកអាហ្នឹងធ្ងន់ធ្ងរមែនតើនិយាយទៅអ្នកទំនងក្នុងគ្រួសារហ្នឹងមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តមែនតើហ្មងសម្រាប់មនុស្សស្រីហ្នឹងមានសេចក្តីទុកច្រើនដោយសារត្រូវខ្វល់ខ្វាយទៅនោះទៅទូហត់ត្រូវរឿងមើលកូនមើលចៅការងារសពគ្រប់ទាំងអស់ហើយបើថែមទាំងស្វាមីមិនយល់ចិត្តប្រព្រឹត្តអំពើមិនសមរម្យក្បត់ចិត្តអីធ្វើបាបអីទៅទៀតអាហ្នឹងរឹតតែធ្ងន់មែនតើអញ្ចឹងគាត់ក៏ចាប់ផ្ដើមយល់ថាអ្វីអ្វីហ្នឹងវាមិនបានតាមចិត្តប្រាថ្នារហូតទេរឿងវាមិនមែនចេះតែសម្រេចដោយបំណងខ្លួនឯងចង់រហូតទេគេមិនចេះតែធ្វើត្រូវចិត្តរហូតទេគាត់ពិចារណាមើលដូចថាលះបង់អាការប្រកាន់ហួងហែងខ្លាំងហ្នឹងគាត់ចាប់ផ្ដើមធូរស្បើយគាត់ចាប់ផ្ដើមដកចិត្តចេញពីការសម្លាប់ខ្លួនគាត់ដូចថារៀនទទួលស្គាល់ការពិតថារឿងហ្នឹងវាអញ្ចឹងហើយយើងត្រូវរកវិធីដោះស្រាយទៅមុខទៀតទៅការសម្លាប់ខ្លួនវាមិនមែនជាដំណោះស្រាយរឿងហ្នឹងទេគាត់ក៏ចុះពីអាកន្លែងសម្លាប់ខ្លួនហ្នឹងមកអោបកូនទាំង3របស់គាត់ទៅយំទៅអានឹងអាត្មាទាញចម្លាប់បារម្ភថាអ្នកដតីនៅជុំវិញខ្លួនហ្នឹងវាធ្វើឲ្យយើងកើតទុក្ខហ្នឹងវាអាចឲ្យជាអារម្មណបច្ច័យរឿងមិនល្អហ្នឹងធ្វើឲ្យយើងឈឺចាប់អីចឹងទៅប៉ុន្តែបើយើងមានសមត្ថភាពផ្លូវចិត្តហ្នឹងរឹងមាំវាមិនសូវមានអតិពលលើយើងខ្លាំងពេកទេយើងដឹងថារឿងគ្រប់យ៉ាងទាំងអស់សុទ្ធតែមានហេតុរបស់វាទើបវាកើតឡើងបើយើងអាចនឹងប្រឈមមុខដោះស្រាយបើដោះស្រាយបានអាហ្នឹងយើងទទួលព្រមថាអូដោះស្រាយបានបើយើងដោះស្រាយមិនបានអាហ្នឹងវាមិនអាចស្អីស្អីសុទ្ធតែយើងអាចដោះស្រាយបាន 100% ទេ
ព្រះពុទ្ធក៏មិនអាចទៅប្រោសមនុស្សមកផែនដីនេះបានដែរព្រះអង្គប្រោសបានតែអ្នកណាដែលមាននិស្ស័យឯងអឺអញ្ចឹងដូចថារៀនទម្លាក់ខ្លះកុំឲ្យអាប្រាថ្នាវា100ហើយដល់ពេលវាមិនបាន100បានតែ50ចងកឯហ្នឹងចងកឯយើងអត់ទទួលស្គាល់ការពិតថា50ទេដែលយើងមាននៅក្នុងដៃមិនមែន100ទេបើយើងឆ្លាតយើងអាចថាអូយ៉ាងហោចណាស់ក៏បាន50ដែរយើងមានឱកាសសម្រាប់តម្លើងទៅទៀតទៅឲ្យបាន20 30 40ទៀតហើយរៀនទទួលស្គាល់សមត្ថភាពដែលយើងអាចធ្វើទៅបានអញ្ចឹងជាមេរៀនដែលយើងអាចសិក្សាបានថាសេចក្តីទុកក្នុងផ្លូវចិត្តរបស់យើងនេះវាមិនដោយសារគេទាំងស្រុងទេអ្នកណាក៏មានរឿងអ្នកណាក៏មានបញ្ហាត្រូវដោះស្រាយប៉ុន្តែគេដោះស្រាយហើយគេហើយគេទៅគេមិនសំពីងសំពងគេមិនសំអាភាពមួម៉ៅក្តៅក្រហាយនឹងមកទុកក្នុងចិត្តខ្លាំងពេកទេតែហ៊ានសំយូរទៅអានឹងយើងធ្ងន់ណាស់តែធ្ងន់យើងនឹងឯងអ្នកកើតទុកចឹងរឿងណាហើយហើយក៏ហើយទៅចប់ទៅគិតរឿងថ្មីរឿងទៅមុខទៀតហើយបើរឿងទៅមុខនឹងវាមិនល្អក៏ត្រូវតែប្រឈមមុខដោះស្រាយទៅហើយបើលទ្ធផលយ៉ាងណាអើឥឡូវបើត្រូវប្រឈមមុខជាមួយស្វាមីដោះស្រាយនិយាយគ្នាឲ្យដាច់ស្រាយទៅហើយអានឹងយើងធ្វើដំណើរទៅមុខទៀតទៅយើងកុំនៅបៀមទុកនឹងណាដោះស្រាយទៅផ្លូវណាហ្នឹងរឿងរបស់យើងទៅអឺអញ្ចឹងគាត់បានធូរស្បើយបានរួចផុតពីសេចក្តីទុកតាមផ្លូវចិត្តហ្នឹងដោយសារការកាត់បងការប្រកាន់ហួងហែងខ្លាំងហ្នឹងឯងនៅក្នុងធម៌ហេតុដែលនាំឲ្យកើតទុកសមុទយសច្ចៈហ្នឹងគឺតណ្ហាការប្រាថ្នាការប្រកាន់ការហួងហែងអង្គធម៌បានដល់លោភៈហ្នឹងដែលជាហេតុនាំឲ្យកើតទុកអនុមោទនាអានអ្នកខ្លះទៅជួបរឿងពីមួយចូលមួយរស់ស៊ីខាតផងពុនលែងផងកូនឈឺផងគ្រោះថ្នាក់ចរាចរណ៍អីផងឧទាហរណ៍ចឹងហ្នឹងគេហៅអូយកម្មក្រាស់ដល់ហើយតែវាមានអីទៅជួបរឿងមិនល្អច្រើនតគ្នាចឹងហ្នឹងបើនិយាយពាក្យថាកម្មប្រែថាអំពើវាមានអឺពីរវាខ្មែរគេចិត្តច្រឡំថាឲ្យតែពាក្យលឺថាកម្មសរខមែនឯងកម្មវាមានកុសលកម្មអំពើល្អនិងអកុសលកម្មអំពើខ្វក់បើឧទាហរណ៍ថាអ្នកនឹងធ្លាប់ធ្វើមិនល្អច្រើនធ្លាប់បែកបាក់ជេរបន្តិចដាស់សាមិនចាំម៉ែចាំឪកັບគេនិយាយអញ្ចឹងទៅវាផ្ដល់ផលមកវិញវាជន់គ្នាជួបរឿងមិនល្អច្រើនអញ្ចឹងតែហ្នឹងគេហៅកម្មក្រាស់ប៉ុន្តែវាមានអ្នកកម្មក្រាស់ដោយកុសលទៅក៏មានដែរអូចេះតែសុខចេះចម្រើនរស់ស៊ីចេះតែបានចេះតែមានជួបមនុស្សក៏ចេះតែល្អអញ្ចឹងកូនក៏ប្រកបដោយធម៌ចឹងអាហ្នឹងក្រាស់ដោយកុសលអញ្ចឹងតែប្រពៃណាអ្នកឲ្យលទ្ធផលមកយើងគឺអំពើដែលយើងបានធ្វើនឹងឯងជាអ្នកផ្ដល់ផលមកឲ្យយើងអញ្ចឹងបើយើងជួបហើយយើងប្រឹងដោះស្រាយទៅហើយយើងកុំ
អង្គុយប្រៀបធៀបជាមួយគេថាអើយគេដូចជាធូរអញវេទនាម្លេះគេគួរអភ័ព្វម្លេះយើងធ្វើម៉េចឲ្យដូចគ្នាបើយើងសំឫសគល់ហ្នឹងវាខុសៗគ្នាឧទាហរណ៍ថាយើងដាំដើមស្វាយហើយយើងចង់សង្ឃឹមថាបានផ្លែដូងវាអត់បានទេប៉ុន្តែយើងអាចព្យាយាមដាំផ្លែដូងឥឡូវទៅដើម្បីបានផ្លែដូង4 10ឆ្នាំ4 5ឆ្នាំទៀតយ៉ាងណាបើថាវាជួបរឿងមិនល្អច្រើនក្នុងជីវិតហ្នឹងយូកាគ្នាធ្វើល្អណាប៉ុន្តែជួបតែរឿងអកុសលអញ្ចឹងទៅហើយយូចេះចោតប្រកាសដល់ខ្ញុំធ្វើល្អណាមិនក៏ជួបរឿងមិនល្អវាមិនមែនធ្វើល្អឲ្យស្រាប់តែបានផលមកមិនល្អអញ្ចឹងឯងអកុសលពីមុនមកវាផ្ដាល់រឿងមិនល្អមកដល់យើងបច្ចុប្បន្នហើយកុសលដែលយើងធ្វើអំពើល្អដែលយើងធ្វើឥឡូវហ្នឹងវាមិនទាន់មានពេលឲ្យផលវាឧបមាដូចជាយើងយកស្រូវទៅព្រោះក្នុងស្រែថ្ងៃហ្នឹងយើងមិនអាចទៅច្រូតកាត់ថ្ងៃស្អែកបានវារកពេលវេលាណាមួយវានឹងឲ្យផលហើយអញ្ចឹងប្រឹងប្រែងដោះស្រាយនៅតែមានជំនឿនៅតែមានសេចក្តីសង្ឃឹមថាយើងអាចប្រឹងប្រែងធ្វើអំពើល្អសាងគុណធម៌ប្រឹងប្រែងចាប់ពីថ្ងៃនេះទីយើងនឹងអាចបានលទ្ធផលល្អនៅថ្ងៃអនាគតអញ្ចឹងបើកម្មក្រាស់ក៏ក្រាស់ចុះប៉ុន្តែក្រាស់ដោយកុសលបើក្រាស់ដោយអកុសលពីអតីតឲ្យវាជួបដាបដាហើយប្រសាងឲ្យក្រាស់ដោយកុសលបន្តទៅមុខទៀតអនុមោទនាបើយើងយកស្លឹកចេកនេះទៅខ្ចប់ប្រហុកវាធំក្លិនប្រហុកហើយបើយើងយកទៅខ្ចប់ផ្កាម្លិះវាធំក្លិនផ្កាម្លិះហើយយ៉ាងណាយើងបើនៅក្បែរមនុស្សប្រភេទណាយើងខ្លាចជាមនុស្សប្រភេទហ្នឹងឧទាហរណ៍ថាយើងនៅក្បែរមនុស្សជួយចិត្តនិយាយដើមគេប្រកបណាស់ថ្ងៃក្រោយថ្ងៃមុខគឺថាជួយចិត្តនិយាយដើមគេដែរបើយើងនៅក្បែរអ្នកផឹកអាហ្នឹងទៅចូលផ្លូវហ្នឹងប៉ុន្តែបើយើងនៅក្បែរអ្នករៀនអ្នកសូត្រអាហ្នឹងគេចេះតែប្រាប់គេចេះតែណែនាំគេចេះតែនិយាយទៅយើងដូចថាដួលទៅតាមគេអញ្ចឹងបានពុទ្ធលោកឲ្យតម្លៃខ្ពស់ហ่ะមនុស្សដែលនៅក្បែរយើងពីព្រោះអ្នកនឹងជាកម្លាំងជាឥទ្ធិពលដែលអាចផ្លាស់ប្ដូរនាវាជីវិតរបស់យើងថាតើជោគជ័យឬក៏បរាជ័យអាចភាកច្រើនស្ថិតនៅលើមនុស្សដែលជុំវិញខ្លួនឧទាហរណ៍បើមនុស្សជុំវិញខ្លួននឹងចូលចិត្តបន្ទុចបង្អាក់ហែងទៅមនុស្សតាមមិនខ្មែរទេអាមើលទៅតាំងណាពិបាកណាហែងធ្លាក់អាហ្នឹងយើងទៅដួលតាមគេនិយាយអញ្ចឹងមកបើផ្ទុយទៅវិញបើយើងនៅជាមួយអ្នកណាដែលមានគំនិតជីវិតជំនាញលើកទឹកចិត្តរុញទៅមុខយើងមានកម្លាំងទៅមុខអញ្ចឹងយើងរាប់អានមនុស្សគ្រប់គ្នាប៉ុន្តែត្រូវចិត្តស្និទ្ធមនុស្សណាដែលយើងគិតថាមានប្រយោជន៍សម្រាប់ការអភិវឌ្ឍជីវិតរបស់យើងឲ្យខ្ពង់ខ្ពស់ឲ្យប្រសើរមិនយកអ្នកណាជាសត្រូវទេប៉ុន្តែហាមនៅជាមួយអ្នកណាដែលបន្ទុយបង្អាក់ឬក៏អាចនាំយើងឲ្យដើរនៅក្នុងផ្លូវខុសអាហ្នឹងទើបជីវិតយើងបានចម្រុងចម្រើនអនុមោទនា